ពងធ្វើអីហ៎អង្គុយលេងលេងដីហើយមើលធ្វើអីធ្វើគូអណាគូគូច្រើនអានេះគេលេងស្អីគេលេងអ្នកស្រុកគេធ្វើអីខ្លះមើលកាយភ្នំកាយគេញូងកាយភ្នំញូងគេឃើញមុនមិញឃើញបងប្អូនបេះជឿចុងណាជឿបេះបានច្រើនបាទញុំឯងមើលកើមើលអានោះបានមិននេះបានប្រមាណគីឡូខ្លួនថ្លឹងទេអណាជឿចុងនោះណានេះមើលហើយបងមិនតិចយើងឃ្វាលគូផងបេះផងយីនោះអឺនេះអូនេះជឿនេះនេះញញូមនេះជឿចុងនេះជឿចុងអូទីឡើងទៅនេះមកជឿចុងជឿចេញពីដើមផ្ចឹកមួយគីឡូប៉ុន្មានអូនលើកលក់50មួយគីឡូ5000អូថ្លៃណោះជឿនេះកូនមួយគីឡូ58អូនឯងបានមួយគីឡូជាងនេះបាន6000នេះខ្វិលគូផងបេះជួផងសំបូរនេះអូនតាមនេះសបលឈ្មោះមុនទេក៏អាចអូនបេះរត់ថ្ងៃយើងអូទាំងចូលជ្រើអូនក៏មុនគេដេករបស់បាន90គីឡូ90គីឡូបាទក៏លោកមុនជឿសម្ដែងក៏នេះមករដូវភិលគោទេក៏លោកគេដេករោដេករោហ្មងថាទីយកមកយកមកផ្ទះបាត់គួរអត់ដឹងបាត់គួរអត់ដឹងហើយបាយត្រង់នេះនៅគ្រប់ហូបដូចហ្នឹងបាយត្រង់បាត់ត្រីបាត់ត្រីអូនណាពាក្យស្រេចជ្រូកណាខ្ញុំមកធម្មតាទេណាអ្នកខ្វល់គូពាក់ចៃជ្រូកនៅដើម្បីការពីគូមិនបាត់នេះអូគេមានអានេះអាបកាបកកបកិតនេះទៀតមួយអានេះនេះឃើញទេសុកស្រែងអញ្ចឹងរបស់ធម្មជាតិចូលនេះពាក់អីគេណាគឺសកថាឃើញនេះសិទ្ធិព្រះនេះហេសុកចូលឃើញទេអត់ទៅរបស់ខ្លាំងមាននិលការរបស់ពីពាកទៅនេះធម្មតាណាជាងខ្លាំងជាងខ្លាំងក្នុងព្រៃអូនដាក់ខ្វិចលងមិញខ្វិចញ៉ាំនេះរត់ចេញជាងគ្នាបាទដាក់គ្នាអឺនេះមកពូនភ្នំពូនភ្នំសាច់អើញោមណាខ្លះធ្លាប់សងកាត់ប្រវត្តិបែបនេះណានៅទូចថ្មធ្លាប់នេះណាគឺជំពីមអាជំពីមឥឡូវគេធ្វើអញ្ចឹងមកជំពីមផ្ដើមគេធ្វើអាកស៊ូកងជាងមែនអូននេះជំពីមហើយមានអាថងគេមកតាក់តាក់នោះអឺនៅកន្លែងនេះគឺច្រកនៅភៀកខាងលិចព្រៃសង្សាគមរុខវ័នថាភៀកនៅក្នុងទៅឆ្ងាយមែនទែនមកដល់កញ្ចក់ថ្មភៀកក្នុងហើយមកតាមផ្លូវនេះទៅនេះកញ្ចក់ភៀកខាងលិចព្រៃហើយបងប្អូននៅខាងភូមិបាក់នឹមមិនបានដាក់ឈ្មោះភូមិបាក់នឹមអូនបាក់ដើមឈើបាក់ដើមឈើបាក់នឹមចុងផងបាក់ដើមឈើអូនអូនអាកូកូនឆ្ងាយអូនោះគូនោះសំណឹម